បានដូចរាជថ្ងៃច័ន្ទបងប្អូនទាំងអស់គ្នាសុខទុក្ខចំណាហើយបាទថ្ងៃនេះបងប្រុសបានមកពីខាងតខ្វាយបាទសូមកំងសក់ PM បាទកាត់ជូនគាត់តាមដំណើរបងប្អូនណាហើយសម្រាប់បងប្អូនទាំងអស់បាទតើតម្រងសក់បងប្អូនអាចកំងមុតអីបានបាទសូមកុំភ្លេចកន្លែងយើងខ្ញុំបាទអាចកាត់សក់ជូនបងប្អូនគ្រប់តម្រងផងដែរហើយសម្រាប់បងប្អូនដែលមិនទាន់កាត់សូមកុំភ្លេចបាទបាទមេឃភ្លៀងមួយមេមកបងប្អូនតិចមែនតែនបងប្អូនណាបាទតិចមែនតែនហើយអឺ សូមអរគុណបងប្រុសបាទដែលមកឲ្យនៅគ្រប់ត្រូលកន្លែងកាត់សក់យើងខ្ញុំបាទគាត់គឺជាអតិថិជនចាស់បាទកាលពីរាប់ឆ្នាំមុនបាទហើយក៏មិនដែលបោះបង់គ្នាដែរបាទនៅទៅតាមអឺគ្រប់ត្រូលនៅកន្លែងកាត់សក់យើងខ្ញុំជានិច្ចហើយសម្រាប់បងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃច័ន្ទបងប្អូនណាជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាព្រមទាំងក្រុមគ្រួសារហើយបងប្អូនដែលមានកូនចៅចង់មានបំណងចង់រៀនកាត់សក់សូមកុំភ្លេចបាទកន្លែងខ្ញុំចាំទទួលជានិច្ចបងប្អូនណាបាទសូមអរគុណច្រើនសម្រាប់ការតាមដាន។